ចាលោកអ្នកនាងស្ដាប់ជាទីមេត្រីនៅយប់ថ្ងៃអាទិត្យនេះនីតិវេទិកាអ្នកស្ដាប់វិទ្យុអេស៊ីស្រីមានកិច្ចពិភាក្សាជុំវិញប្រធានបទតើកម្ពុជាមានលទ្ធភាពយកកោះត្រល់បានដែរឬទេចាកម្មវិធីនេះមានលោកម៉មមនីរតជាអ្នកសម្របសម្រួលដូចតទៅវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទខ្ញុំបាទមមនីរតសូមស្វាគមន៍អស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងរាត្រីនេះយើងនឹងមានកិច្ចពិភាក្សាជជែកអំពីថាតើកម្ពុជាមានលទ្ធភាពទាមទារកោះត្រល់បានវិញដែរឬទេនៅក្នុងបន្ទប់ផ្សាយរបស់វិទ្យុអាស៊ីសេរីនៅរាត្រីនេះយើងមានវាគ្មិន3រូបដែលលោកនឹងចូលរួមវិភាគហើយក៏ពិនិត្យមើលតាមផ្លូវច្បាប់ថាតើកម្ពុជាមានលទ្ធភាពប៉ុណ្ណាជំវិញទៅនឹងការទាមទារកោះត្រល់នេះក្នុងនោះគឺមានលោកកែមលីលោកគឺជាអ្នកស្រាវជ្រាវនិងជាអ្នកវិភាគឯករាជ្យហើយក្នុងនោះផងដែរមានលោករងឈុនលោកគឺជាសមាជិកក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាហើយភ្ញៀវមួយរូបទៀតគឺលោកសៀនពេញសែលោកគឺជាប្រធានគណៈកម្មាធិការព្រំដែនកម្ពុជាប្រចាំនៅប្រទេសបារាំងដែលយើងភ្ជាប់ទូរស័ព្ទពីកម្ពុជាទៅបារាំងតែម្ដងសូមជម្រាបសួរលោកសៀនពេញសែពីចម្ងាយបាទបាទសូមជម្រាបសួរលោកបាទដោយអលុអ្នកបានដឹងហើយថាកោះត្រល់គឺជាផ្នែកមួយដ៏សំខាន់នៅក្នុងដែនទឹករបស់ប្រទេសកម្ពុជាគិតមកដល់ពេលនេះមានរយៈពេល75ឆ្នាំកន្លងទៅហើយដែលកោះត្រល់បានស្ថិតក្រោមការគ្រប់គ្រងរបស់ប្រទេសវៀតណាមបើគិតពីចម្ងាយកោះត្រល់ដែលមានទំហំ574គីឡូម៉ែត្រការ៉េនេះគឺមានចម្ងាយ5គីឡូម៉ែត្រពីកោះសេះហើយមានចម្ងាយ15គីឡូម៉ែត្រពីឆ្នេរសមុទ្រប្រទេសកម្ពុជាភាគខាងត្បូងដោយឡែកបើគិតពីប្រទេសវៀតណាមវិញកោះត្រល់ឬវៀតណាមហៅថាកោះភូកូកនេះមានចម្ងាយរហូតដល់45គីឡូពីខេត្តអាទៀងប្រទេសវៀតណាមយ៉ាងណាអ្នកប្រវត្តិសាស្ត្រនិងប្រជាពលរដ្ឋខ្មែរនៅតែចាត់ទុកថាកោះត្រល់ដែលស្ថិតក្រោមការគ្រប់គ្រងរបស់ប្រទេសវៀតណាមសព្វថ្ងៃគឺជាកម្មសិទ្ធិរបស់ខ្លួននៅឡើយជាងនេះទៀតគេនៅតែអាចទាមទារបានមកវិញតែកម្ពុជាពិតជាអាចទាមទារកោះដែលបានបាត់អស់ជាច្រើនឆ្នាំមកហើយនេះបានដោយរបៀបណាពីវៀតណាមនៅក្នុងកិច្ចពិធីសារនៅក្នុងរាត្រីនេះយើងនឹងអញ្ជើញវាគ្មិននៅក្នុងបន្ទប់ផ្សាយនឹងលោកសៀនពេជ្រសែដើម្បីពិនិត្យមើលផ្លូវច្បាប់ថាតើកម្ពុជាពិតជាមានលទ្ធភាពយ៉ាងណានោះខ្ញុំសូមបកគលនីតិត្រឹមនេះដល់លោកកែមលីមុនថាតើលោកអាចពិនិត្យមើលយ៉ាងម៉េចជុំវិញទៅនឹងស្ថានភាពភូមិសាស្ត្រក្នុងពេលបច្ចុប្បន្នចំពោះកោះត្រល់នឹងបាទបាទសូមជម្រាបសួរហើយសូមជម្រាបសួរដល់ពូមីងបងប្អូនជនរួមជាតិដែលបានយកចិត្តទុកដាក់ស្ដាប់នៅក្នុងពេលនេះជារួមខ្ញុំធ្វើការសន្និដ្ឋានជាដំបូងទេប្រសិនបើកម្ពុជាមានការឯកភាពគ្នាទាំងស្រុងគេហៅថាយើងបង្កើតឲ្យមានធនធានសង្គមមួយដ៏ល្អទៅថ្ងៃអនាគតជាពិសេសគឺក្នុងចំណោមយុវជនហើយមូលមតិគ្នានៅក្នុងការស្វាស្វែងរកផុសតាងទាំងឡាយដែលមាននៅក្នុងប្រទេសកម្ពុជាយើងគឺយើងអាចមានលទ្ធភាពយកកោះត្រល់ឬក៏ដែនដីមួយចំនួនដែលបានបាត់បង់នឹងបានដោយងាយនេះខ្ញុំធ្វើការសន្និដ្ឋានជំហានដំបូងដោយផ្អែកទៅលើកត្តាជាច្រើនឧទាហរណ៍ដូចជាកត្តាភូមិសាស្ត្រមួយសំខាន់កត្តាប្រជាសាស្ត្របានន័យថាកត្តាប្រជាពលរដ្ឋទី3គឺកត្តាវិទ្យាសាស្ត្រដែលសំខាន់ដែរដែលយើងនឹងលើកឡើងម្ដងមួយម្ដងមួយ
ទី4គឺកតាវបធរដោយសារតែយើងក៏មានវបធរទាំងពីរនេះទំនៀមទម្លាប់ច្រើនទី5គឺកតានយោបាយដែលសំខាន់សម្រាប់ស្រុកទេសយើងហ្នឹងហើយទី6គឺកតាច្បាប់ទាំងឡាយដែលយើងនឹងចងក្រងហើយសម្រាប់លើកឡើងអាហ្នឹងរឿងមួយហើយកតាទាំង6ដែលខ្ញុំបានរៀបរាប់នេះវាត្រូវការការចងក្រងពីព្រោះមានឯកសារច្រើនដែលនៅមិនប្រមូលផ្ដុំហើយយើងត្រូវការចងក្រងហើយយើងត្រូវទៅស៊ីឯកសារនឹងឡើងវិញដោយមានឯកសារយោងទាំងអស់ផ្អែកទៅលើអកតាទាំង7ដែលខ្ញុំបានលើកឡើងក្នុងករណីដែលយើងមានភ័ស្តុតាងនៅនឹងដៃគ្រប់គ្រាន់ហើយយើងមានការឯកភាពគ្នាគ្រប់គ្រាន់គឺយើងអាចស្វាស្វែងរយុទ្ធនាការណាមួយដែលសមស្របសម្រាប់យកភ័ស្តុតាងទាំងអស់នោះយកទៅដាក់សម្រាប់ធ្វើការតវ៉ាយើងអត់ធ្វើសង្គ្រាមទេយើងអាចជជែកពិភាក្សាជាទ្វេភាគីយើងអាចជជែកពិភាក្សាជាត្រីភាគីរវាងបារាំងយួនខ្មែរយើងអាចពិភាក្សាជាពហុភាគីនៅក្នុងក្របខ័ណ្ឌអេស៊ានយើងអាចពិភាក្សាជាលក្ខណៈអន្តរជាតិនៅក្នុងក្របខ័ណ្ឌកិច្ចព្រមព្រៀងទីក្រុងប៉ារីសឬក៏យើងអាចលើកទៅយន្តការអន្តរជាតិជាលក្ខណៈអង្គការសហជីវជាតិឬមួយក៏តុលាការទីក្រុងឡាអេខ្ញុំសង្ខេបប៉ុណ្ណេះសិនហើយខ្ញុំនឹងរៀបរាប់នៅកត្តានីមួយនីមួយថាតើយើងមានភ័ស្តុតាងជាក់ស្ដែងអីខ្លះដែលយើងមានសង្ឃឹមថានឹងអាចយកមកវិញបានបាទអរគុណលោកកែមលីខ្ញុំវិលទៅកាន់លោករងជនលោករងជនគឺជាសមាជិកក្រុមប្រឹក្សាខ្លំមើលកម្ពុជាដោយលោកបានជ្រាបដែរថាក្នុងពេលដែលលោកនាយករដ្ឋមន្ត្រីមានប្រសាសន៍កាលពីឆ្នាំចាស់កន្លងទៅឆ្នាំ2012ហ្នឹងលោកមានប្រសាសន៍ថាការទៀងទាត់កោះត្រល់ណាមួយគឺមកដល់ពេលឥឡូវនេះពិបាកណាស់ប៉ុន្តែបើយើងពិនិត្យមើលដោយលោកកែមលីមានប្រសាសន៍ថាកត្តាភូមិសាស្ត្រអីជាដើមនឹងក៏ជាផ្នែកមួយក្នុងការទៀងទាត់មកវិញបានតែជាពិសេសផ្ដោតទៅរឿងសន្ធិសញ្ញាដែលលោកនាយករដ្ឋមន្ត្រីដឹងហើយថាក្នុងអាណត្តិនៃការគ្រប់គ្រងបានចុះកិច្ចព្រមព្រៀងមួយហៅថាសន្ធិសញ្ញាពេញថែមតែលោករងជនគិតថាបញ្ហានេះជាឧបសគ្គទីសម្រាប់ការទៀងទាត់កោះត្រល់មកវិញបាទបាទសូមអរគុណហើយសូមជម្រាបសួរដល់បងប្អូនជនរួមជាតិជាពិសេសថ្ងៃនេះល្ងាចនេះក៏សូមថ្លែងអំណរព្រះគុណដល់ព្រះអង្គគ្រប់អង្គបងប្អូនប្រជាពលរដ្ឋជនរួមជាតិកម្មករកម្មការនីលោកគ្រូអ្នកគ្រូមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធទាំងអស់ដែលបានចូលរួមយ៉ាងច្រើនកុះកជុំវិញមហាបាតកម្មនៅថ្ងៃនេះហើយយើងឃើញជាសញ្ញាមួយល្អសម្រាប់សង្គមយើងហើយសូមលើកទឹកចិត្តឲ្យមានការចូលរួមឲ្យបានកាន់តែច្រើនបន្តទៀតតកតងទៅនឹងបញ្ហាកោះត្រល់យើងពិនិត្យមើលបើយើងពិនិត្យមើលផ្លូវច្បាប់ហើយខ្ញុំនិយាយខ្លីថាយើងមានលទ្ធភាពនឹងទៀមទាយកប៉ុន្តែសំខាន់យើងមើលឋានៈដឹកនាំយើងតកតងទៅនឹងបញ្ហាព្រំដែនគាត់ក៏មិនបានរវល់អ្វីទាំងអស់អានឹងបើយើងពិនិត្យមើលវាប្រតិកទៅលើឆន្ទៈអ្នកដឹកនាំផងដែរហើយបើយើងមើលនិយាយពីប្រវត្តិសាស្ត្រយើងឃើញថាកោះត្រល់ជាកោះរបស់ខ្មែរយើងហើយនៅក្នុងគេថាពីសម័យសម្ដេចសេនុមកសម័យខ្មែរក្រហមមកសម័យប្រជាមានិតកម្ពុជា
ក៏នៅទទួលស្គាល់ថាកោះត្រល់ជាកោះរបស់ខ្មែរយើងផងដែរបាទប៉ុន្តែព្រោះយើងមានមូលដ្ឋានដោយយើងពឹងផ្អែកទៅលើសុភៅនៅអធនៈបឋមធនៈទី7ដែលនិយាយអំពីបញ្ហាកោះត្រល់ហ្នឹងបាទហើយចង្អុលបង្ហាញថាកោះត្រល់ជាកោះរបស់ខ្មែរយើងប៉ុន្តែដែលបាត់ជាស្ថាពរហ្នឹងគឺបន្ទាប់នៅពេលដែលលោកហ៊ុនសែនទៅចុះសន្ធិសញ្ញាបំពេញបន្ថែមនៅថ្ងៃ10តុលាឆ្នាំ2005បាទនៅពេលហ្នឹងហើយចុះសន្ធិសញ្ញាបំពេញបន្ថែមទៅលើសន្ធិសញ្ញាឆ្នាំ1985យើងដឹងហើយថាសន្ធិសញ្ញាឆ្នាំ1985គឺជាសន្ធិសញ្ញាគេថាត្រូវនិរាករចោលហើយពីព្រោះវាផ្ទុយទៅនឹងកិច្ចព្រមព្រៀងក្រុងប៉ារីសស្ដីពីបញ្ហាកម្ពុជាថ្ងៃ23តុលាឆ្នាំ91ពីព្រោះរាល់សន្ធិសញ្ញាណាចុះណាចុះនៅក្រោមគេថាសម័យហ្នឹងនៅក្រោមអាណានិគមយួនបាទហើយកម្ពុជាយើងចុះមានសន្ធិសញ្ញាឆ្នាំ80 81 82 83 85បាទបាទបើដូចលោកមានប្រសាសន៍ថាកិច្ចព្រមព្រៀងហ្នឹងមានឥទ្ធិពលនៅតែមានឥទ្ធិពលអញ្ចឹងចុះហេតុដូចម្ដេចបានជាយើងមិនទៀងទាមកដល់ឥឡូវហ្នឹងគិតថាពីផុតប្រហែលឆ្នាំកន្លងទៅប៉ុន្តែដល់ពេលបច្ចុប្បន្នហេតុដូចម្ដេចយើងនៅស្ងៀមការនៅស្ងៀមហ្នឹងអាចបង្ហាញថាយើងព្រមទទួលយកទេពីរឿងកិច្ចព្រមព្រៀងបំពេញបន្ថែមឆ្នាំ2005របស់លោកនាយករដ្ឋមន្ត្រីហ្នឹងបាទខ្ញុំចង់បញ្ជាក់ត្រង់ចំណុចនឹងដែរនៅពេលដែលចុះសន្ធិសញ្ញាបំពេញបន្ថែមខ្ញុំបានបង្ហាញហើយថាយើងមិនអាចទទួលយកបានទេនៅថ្ងៃ11បន្ទាប់ពីលោកហ៊ុនសែនទៅហាណូយនៅថ្ងៃ10ថ្ងៃ11ខ្ញុំក្នុងនាមក្រុមប្រឹក្សាឃ្លាំមើលបានចេញសេចក្តីថ្លែងការណ៍មួយជំទាស់ទៅរាល់ការចុះសន្ធិសញ្ញាបំពេញបន្ថែមនឹងយើងមើលឃើញថានៅពេលដែលចុះសន្ធិសញ្ញាបំពេញបន្ថែមទៅលើសន្ធិសញ្ញា1985ហ្នឹងយើងមើលឃើញថានឹងធ្វើឲ្យកម្ពុជាយើងខាត់បងទៅនឹងអធិបតេយ្យអន្តទៅនឹងបរណភាពទឹកដីគោកក៏ដូចជាបញ្ហាកោះហើយនឹងបញ្ហាបរណភាពទឹកដីខាត់ដែនទឹកអញ្ចឹងហើយបានជាយើងខ្លែងការរុញចោលនៅពេលហ្នឹងខ្ញុំក៏ត្រូវបានអាញាធរក្រុងភ្នំពេញនាំខ្លួនយកទៅឃុំអស់ជាង3ខែផងដែរអាហ្នឹងយើងបង្ហាញថាយើងអត់ទទួលស្គាល់ទេយើងដឹងថាបើចុះកិច្ចប្រចុះសន្ធិសញ្ញាហ្នឹងវានឹងធ្វើឲ្យកម្ពុជាយើងខាត់បងបាទមុននឹងវិលចូលកាន់លោករងឈុនវិញខ្ញុំសូមជំរាបសួរលោកសៀនពេញសែសាយជាថ្មីឡើងវិញបាទជំរាបសួរបាទបាទជំរាបសួរបាទបាទដោយលោកសៀនពេញសែបានជ្រាបឲ្យម្បាញ់មិញគឺថាមានការជជែកពីរឿងថាអាចមានលទ្ធភាពក្នុងការទៀមទាឲ្យដូចលោកកែបលៃបានប្រសាសន៍ឲ្យថាមានប្រសាសន៍ឲ្យថាមានឧបករណ៍ចំនួន6ទៅ7ឧបករណ៍ដែលអាចទាញមកវិញបានប៉ុន្តែបើពិនិត្យទៅលើច្បាប់អន្តរជាតិវិញថាតើមកដល់អាយុកាលជិតដល់100ឆ្នាំហើយកោះត្រល់ស្ថិតក្នុងការគ្រប់គ្រងរបស់វៀតណាមតើកម្ពុជាបាត់សិទ្ធឯនោះបាត់អញ្ញាយុកាលក្នុងការទៀមទាទេលោកបាទសុំជឿញបាទសូមអរគុណច្រើនហើយសូមជំរាបសួរបងប្អូនខ្មែរយើងទាំងអស់នៅស្រុកខ្មែរហើយនៅនៅបរទេសរឿងកោះត្រល់ហ្នឹងមិនខ្មែរមិនដែលបានទទួលស្គាល់ថាជារបស់យួនទេហើយយួននៅមកនៅលើកោះត្រល់ហ្នឹងមិនមែនលោកមានសិទ្ធិមកនៅទេបើផ្ទះខ្ញុំមិននៅទៅជំនួយក៏ដោយ
អ្នកណាក៏មិនអាចមកនៅលើចាស់ខ្ញុំនោះទេអានឹងវាច្បាស់លាស់ណាស់ប៉ុន្តែដែលច្បាស់លាស់ជាងគេនឹងគឺគ្រប់សង្ឃឹមជានិច្ចថាកាត្រលនឹងជារបស់ខ្មែរហើយយើងត្រូវតតវ៉ាតទៅទៀតជាក់ស្ដែងនៅក្នុងឆ្នាំទសវត្សរ៍ដែល60ហ្នឹងយួនខាងជើងខាងត្បូងបានទទួលស្គាល់ពលរដ្ឋភាពទឹកដីជាមួយនឹងប្រទេសច្រើនទៅទៀតដូចជាសហរដ្ឋអាមេរិកនិងប្រទេសបារាំងជាដើមហើយទី2លោកបានទទួលស្គាល់ថាសិទ្ធិសញ្ញាក្រុងប៉ារីសដែលក្នុងឆ្នាំ1991ហ្នឹងនៅបូរណភាពប្រទេសខ្មែរដូច្នោះខ្ញុំនៅតែសង្ឃឹមប៉ុន្តែដែលអាក្រក់បំផុតហើយដែលមិនដែលមានខ្មែរណាដែលដូចលោកខុនសៅនោះគឺលោកទទួលស្គាល់ថាកោះត្រល់ហើយនៅកោះពូលូប៉ងសង់ជារបស់យួនវាមិនដែលមានហើយដោយសារស្អីដោយសារការជាសភាពជាស្ដែងនិយាយទៅប៉ុណ្ណឹងដោយសភាពជាស្ដែងដូច្នោះកោះត្រល់នឹងមិននិយាយទៅកោះត្រល់ផងគេនិយាយទៅកោះពូលូប៉ងសង់អូកោះភូកោហើយកោះពូលូប៉ងសង់គេមិននិយាយជាកោះពូលូប៉ងសង់ដូចជាផែនទីផងគេនិយាយថាកោះតាជូដូច្នោះអ្នកដែលមិនដែលស្គាល់ផែនទីស្អីគេថាយីអានឹងឈូយួនណាស់អានឹងហើយដែលជាកំហុសរបស់អ្នកដឹកនាំយើងប៉ុន្តែទោះយ៉ាងមិនក៏ដោយគឺធំប្រភេទឲ្យតែមានរដ្ឋាភិបាលថ្មីមួយមកលុបចោលសិទ្ធិសញ្ញានឹងទៅដោយយូរទៅលើសិទ្ធិសញ្ញាក្រុងប៉ារីសដែលគេឲ្យសំលុបចោលសិទ្ធិសញ្ញាដែលប៉ះពាល់ដល់បូរណភាពទឹកដីហើយនៅក្នុងConstitution នៅក្នុង Constitution ខ្មែរយើងហ្នឹងគឺគេឲ្យយើងធ្វើតាមសេចក្តីសម្រេចរបស់គណៈកម្មការរបស់សន្តិសញ្ញាក្រុងប៉ារីសនោះដែរប៉ុន្តែលោកមានប្រសាសន៍ថាលោកនៅមានសង្ឃឹមយ៉ាងម៉េចបើក្នុងពេលបច្ចុប្បន្នកោះត្រល់ត្រូវបានវៀតណាមវិនិយោគស្ទើរតែលើសពីអ្វីដែលយើងធ្លាប់ឃើញឧទាហរណ៍បើប្រៀបទៅនឹងសិង្ហបុរីសប្ដងមានពលានយន្តហោះយ៉ាងទំនើបមានផ្លូវថ្នល់យ៉ាងទំនើបឆ្នេរខ្សាច់យ៉ាងទំនើបហើយបានចុះក្នុងគេហទំព័រជាច្រើនបញ្ជាក់ថាកម្ពុជាបញ្ជាក់ថាកោះត្រល់គឺជាកម្មសិទ្ធិផ្ដាច់មុខរបស់វៀតណាមទៅហើយនោះបាទបាទហើយអានេះយើងដឹងយ៉ាងហើយប៉ុន្តែយើងធ្វើតែច្បាប់ដូចដែលវាខមិនទីមុតនិយាយមុតខ្ញុំហ្នឹងគឺគេធ្វើតាមតែច្បាប់គេតាមច្បាប់ណាឯងមានសិទ្ធិមកនៅផ្ទះលើខ្ញុំទេច្បាប់ហ្នឹងតែយកច្បាប់មកនិយាយដូចនៅកោះដទៃទៀតមិនមែនទៅនៅសុខស្បាយយូរទេកោះជប៉ុនហើយនឹងកោះចិនហ្នឹងនៅហើយនៅកោះនៅសមុទ្រចិនហ្នឹងគេកំពុងតែធ្វើហ្នឹងមានអ្នកខ្លះកំពុងតែដណ្ដើមគ្នាទៅនៅដើម្បីថាពីលើយូរទៅជានំយូរទៅជ័យគ្នាហ្នឹងហើយថាយើងយកច្បាប់មកនិយាយលោកមានប្រសាសន៍ថាច្បាប់ហ្នឹងតើយើងយកច្បាប់អីបាទអាចបញ្ជាក់បានទេសិទ្ធិសញ្ញាក្រុងប៉ារីសយើងនិយាយទៅថានឹងមិនមែនយូរនៅមែនប៉ុន្តែគាត់មិនត្រឹមតែខុសទេគឺគាត់ត្រូវតែដឹងទទួលស្គាល់តកោះនឹងជារបស់ខ្មែរប៉ុន្តែអានឹងទៅជ័យគ្រាដូចអ្នកនៅក្នុងកម្ពុជាក្រមយើងអញ្ចឹងទុកទៅយូរនៅពេញនៅហ្នឹងក៏យូរតែទៅតវ៉ាដែរពីព្រោះជាដីរបស់យើងតែយើងទុកឲ្យ
ដែលដែលបងយើងនឹងគិតនៅតទៅទៀតទេអានឹងគឺថាពូនចៃយើងខាងក្រោយខាងក្រោយនឹងគឺថាជាយើងហើយយើងអត់ធ្វើអីដូចនៅក្នុងសតវត្សនឹងដូចខ្ញុំនិយាយយើងគឺថាជាមានតែខ្មែរមួយទេតែទទួលស្គាល់តោះរបស់ខ្លួនឲ្យគេដែលនៅដូចឆ្នាំនឹងក្រោយពីអ្នកដែលទីទៀតខ្ញុំមិនទាន់ឃើញមានទេដូចជប៉ុននៅនឹងចិននឹងហើយរុស្ស៊ីនឹងជប៉ុននឹងពីយកកោះគេទៅនៅគេនៅតោបាននឹងគេទៅតោបាននឹងមិនថាមិនតោបានទេយើងជាអ្នកកបោះបាទនៅក្នុងសព្ទាខ្លាយបាទបាទអរគុណសូមអតិថិជនពីវាគ្មិនទាំង3រូបប៉ុណ្ណេះសិនខ្ញុំមុននឹងផ្ដល់ឱកាសជូនដល់វាគ្មិនទាំង3រូបនៅក្នុងកិច្ចពិភាក្សានេះសូមអញ្ជើញអស់លោកនាងនិងវាគ្មិនទាំង3រូបស្ដាប់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីបន្តិចសិនដែលលោកមានប្រសាសន៍ថាគិតមកដល់ពេលឥឡូវនេះគឺកម្ពុជាអស់ទឹកក្នុងការទាមទារកោះត្រល់មកវិញហើយបាទសូមអញ្ជើញនៅឆ្នាំ1964សម្ដេចព្រះរាមនៅនោះព្រះប្រមុខរដ្ឋនាពេលនោះបានយកខ្សែព្រះរាជឆ្នាំ1939ទៅតម្កល់នៅអង្គការសហប្រជាជាតិដែលស្នើសុំឲ្យអន្តរជាតិនិងប្រទេសសម័យទទួលស្គាល់ថាជាព្រំដែនសមុទ្ររវាងកម្ពុជានិងវៀតណាមចំណុចចុងក្រោយនេះមានន័យថាកម្ពុជាឈប់ទាមទារយកកោះត្រល់មកវិញហើយពីព្រោះវាជាកោះនៅខាងកងខ្សែព្រះរាជជំហរនេះព្រះប្រមុខរដ្ឋបានបញ្ជាក់ជាច្រើនដងជាមួយថ្នាក់ដឹកនាំវៀតណាមខាងជើងនិងវៀតណាមខាងត្បូងថាព្រះអង្គមិនទាមទារយកកោះត្រល់មកវិញទេរដ្ឋាភិបាលកម្ពុជាបន្តបន្តមកទៀតក៏បានទទួលយកគោលជំហរនេះដោយគោរពតាមព្រះរាជតម្រិះដ៏ខ្ពង់ខ្ពស់របស់បព្វតរបស់ព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុដែលជាវីរជនស្នេហាជាតិដ៏កំពូលផុតគេរបស់កម្ពុជាដោយឡែកមានតែរដ្ឋាភិបាលសាធារណរដ្ឋខ្មែរមួយប៉ុណ្ណោះដែលបដិសេធមិនទទួលយកជំហរនេះក្រោយមកទៀតព្រះមហាក្សត្រព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុបានបញ្ជាក់ជំហរនេះជាថ្មីម្ដងទៀតនៅក្នុងព្រះរាជសារផ្ញើជូនលោកផាំបណ្ដុកនាយករដ្ឋមន្ត្រីវៀតណាមចុះថ្ងៃ27ខែកញ្ញាឆ្នាំ1996នេះគឺជាលិខិតរបស់បកូណាដែលផ្ញើជូនទៅលោកផាំបណ្ដុកបញ្ជាក់អំពីមិនមានការចាំបាច់ឲ្យប្រើប្រាស់លិខិតព្រះវិយាជាបន្តអញ្ចឹងចំណុចនេះជាចំណុចដែលវាជួន3ចំណុចសំខាន់ដែលកម្ពុជាបោះបង់សិទ្ធិទាមទារកោះត្រហើយឬថានៅក្បងលេខ្សែព្រៀបជាទាំងអស់មិនមែនត្រឹមតែកោះត្រល់មួយទេដោយមូលហេតុកណ្ដាស់ព្រៀបជាបានប្រគល់ឲ្យវៀតណាមសភាបារាំងប្រគល់កូសាំងស៊ីនឲ្យវៀតណាម49ព្រៀបជា10ឆ្នាំក្រោយដល់ទៀតដល់ចុងក្រោយយើងយកឯទីទៅតម្កល់សុំឲ្យគេទទួលស្គាល់នៅលីងព្រៀបជាមានន័យថាយើងបានបោះបង់ចោលសិទ្ធិទាមទារនេះរួចស្រេចទៅហើយអញ្ចឹងរឿងនេះខ្ញុំអតនកាន់អំណាចទេណាសូមបញ្ជាក់ជូនដែរហើយតែកុំក៏សូមបញ្ជាក់ថាយើងគ្មានហេតុផលណាមួយត្រូវទម្លាក់កំហុសទៅសម្ដេចព្រះនរោត្តមសីហនុនោះទីដោយសារហេតុផលទី1និងហេតុផលទី2ទើបមានហេតុផលទី3កើតឡើងដោយព្រះអង្គត្រូវតែតម្រូវយកផែនទីដោយយកលីងព្រះវិយជាខ្សែបន្ទាត់ព្រមដែរព្រោះសមត្ថភាពយើងមិនមានត្រឹមប៉ុណ្ណឹងហើយគេគ្រប់គ្រងតាំងពីណាពីណាមកណាណាអាចទៅចូលនៅដល់ទៅចូលពីកាហើយមកជេរខ្ញុំទៅធ្វើឲ្យបាត់គាត់ឲ្យបាត់ទឹកវាតល់តែគេចំណេញខាងនយោបាយអារឿងពីមុនខ្ញុំមិនតន់កើតផងហើយឲ្យខ្ញុំព្រោះគាត់ទៅ39 49ខ្ញុំអត់តន់កើតផង
ឲ្យខ្ញុំទទួលខុសត្រូវមិនទៅសូមបីតែព្រះមហាក្សត្រដែលជាអ្នកត្រាជាតិដ៏កពូលក៏ព្រះអង្គមិនអាចទទួលខុសត្រូវបានទេទៅបង្ខំចិត្តធ្វើម៉េចឲ្យគេទទួលស្គាល់តាអាខ្សែព្រះវិញ្ញាណនឹងគប់គ្រាន់ណាស់ទៅហើយបាទនេះគឺជាប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីលោកថ្លែងនៅក្នុងសភាកាលពីថ្ងៃទី9សីហាឆ្នាំ2012ជាការឆ្លើយតបនឹងសំណួររបស់គណៈបព្វប្រឆាំងខ្ញុំងាកមកលោកគៀនពេញសែបន្តិចសិនមុននឹងផ្ដល់លេខទីជូនដល់វាគ្មិននៅក្នុងបន្ទប់ផ្សាយលោកគៀនពេញសែដូចដឹងស្រាប់ហើយថាខ្សែបន្ទាត់ព្រីវីយេគឺជាការកំណត់កោះត្រល់ហើយរហូតមកដល់ពេលនេះខ្សែបន្ទាត់នឹងបានខ្លាយទៅជាសីមាយ៉ាងរឹងដែលអាចទាញកោះត្រល់ចូលក្នុងប្រទេសវៀតណាមបច្ចុប្បន្នបាទលោកដូចលោកបានតាមដានជាក់ស្ដែងពីរឿងខ្សែបន្ទាត់នឹងតើពិនិត្យមើលថាខ្សែបន្ទាត់នឹងពិតជាមានការកំណត់អញ្ចឹងមែនទេឬយ៉ាងម៉េចបាទបាទអរគុណជើងតែទី1ខ្ញុំសូមឆ្លើយពីលោកសិនសលោកដែលបិទនាយករដ្ឋមន្ត្រីគាត់និយាយថាប្រកបណាបានទទួលស្គាល់លីងព្រីវីជាព្រមប្រចាំដែនខ្មែរនិងយួនហើយចំណែកខ្ញុំខ្ញុំមានឯកសារមួយហើយមានកាសែតដែលខាងរដ្ឋស្មីកម្ពុជាឆ្នាំ2005ហ្នឹងប្រគល់ណាខ្ញុំមិនការពារលោកទេប្រគល់ណាថាលោកអត់បាននិយាយយ៉ាងនេះហើយបើសិនណាគឺមានសម្បត្តិតទៅស្គាល់ពួកសម្បត្តិហ្នឹងក៏មានចុះហត្ថលេខាជំនាញនៅគឺមិនមែនជំនាញដោយលោកហ៊ុនសែនជំនាញឲ្យយួននោះទេអត់ពីមួយហើយដល់បើទៅយើងត្រូវតែមើលសតិសិទ្ធិមើលព្រះយេនឹងនិយាយយ៉ាងម៉េចព្រះយេនឹងគឺនិយាយច្បាស់លាស់ណាស់ហើយលោកហ៊ុនសែននឹងថាហួសឆៃហើយទីមិនដែលព្រះយេមិនដែលឲ្យទីយូរនឹងកាលណាមានហួសណាគឺបើសិនណាជាយើងអនុញ្ញាតឲ្យមើលលីងមើលព្រះយេតែគាត់និយាយនឹងហើយខ្ញុំនិយាយលោកហ៊ុនសែនមិនដែលនិយាយពីរឿងថាព្រះយេនិយាយទាំងអីទេមិនដែលនឹងឲ្យគេដឹងឲ្យលោកធ្វើនៅរដ្ឋសភានឹងមិននិយាយផងថាដូចព្រះយេនឹងមិនដែលឲ្យកោះត្រល់នឹងជាមកយូរទេបើសិនជាយើងមានពេលយើងអាចមើលទាំងអស់គ្នាទៅឃើញឲ្យជាក់ស្ដែងទាំងអស់គ្នាខ្ញុំឲ្យតែគាត់នឹងនិយាយដដែលថាតារាងនឹងឲ្យទៅហើយមិនដែលឲ្យសោះហើយយ៉ាងម៉េចមានទៅលោកហ៊ុនសែនយ៉ាងបើសិនណាជាតារាងឲ្យហើយយួននឹងមិនសុំឲ្យលោកហ៊ុនសែនចុះហត្ថលេខាសញ្ញាទទួលស្គាល់កោះប្រមាណនឹងទៀតទេហើយនឹងមានតែដូចអ្នកដូចសុំយួនសុំនឹងគឺថាគាត់មានលីងលីងទីបានតារាងឲ្យហើយដូចជានៅក្នុងសតិសញ្ញាយួននឹងគឺថាពីតែទៅលោកបានបោះណាដែលលោកសុនសាននឹងចុះហត្ថលេខាចំនួនពីដែលយើងធ្វើប្រសផ្លែបាទក្រុមគឺតែខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងសិនអរគុណបាទអរគុណខ្ញុំងាកមកវាគ្មិនក្នុងបន្ទប់ផ្សាយវិញលោកកែមលីតើលោកមានអ្វីដើម្បីឆ្លើយតបទៅនឹងពីលោកនាយករដ្ឋមន្ត្រីថាអស់សិទ្ធិក្នុងការទាមទារខ្ញុំនិយាយនេះខ្ញុំមិនចង់បតោអ្នកណានិងអ្នកណាទេគឺអ្វីដែលយើងបាត់បង់ហើយយើងគួរតែគិតគ្នាថាធ្វើយ៉ាងម៉េចដើម្បីឲ្យបានមកវិញកាលណាយើងនៅបន្តចោតប្រកាន់គ្នាទៅវិញទៅមកគឺយើងគ្មានឱកាសនឹងកសាងនៅធនធានសង្គមយើងគ្មានឱកាសនឹងកសាងនៅការឯកភាពគ្នាដើម្បីរិះរកផោះតាងនៅក្នុងការទៀនទាទេ
ទី1ដើម្បីឲ្យបានការទៀមទាមមកវិញដូចខ្ញុំលើកឡើងទាំង7ចំណុចហ្នឹងសំខាន់គឺយើងធ្វើយ៉ាងម៉េចការពាររដ្ឋធម្មនុញ្ញនៅក្នុងមាត្រា2និយាយអំពីបូរណភាពទឹកដីដែលយើងកំណត់យកនៅក្នុងឆ្នាំ1933ទៅដល់ឆ្នាំ1953ដែលទទួលស្គាល់ជាលក្ខណៈអន្តរជាតិនៅឆ្នាំ1963ទៅ69យើងនាំគ្នាការពារមាត្រា2ក្នុងរដ្ឋធម្មនុញ្ញឲ្យបានគឺយើងមានលទ្ធភាពយកទៅតវ៉ាហេតុអីបានខ្ញុំថាមានលទ្ធភាពយកទៅតវ៉ាគឺរដ្ឋធម្មនុញ្ញភាគច្រើនគឺកសាងឡើងចេញពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយកសាងឡើងចេញពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសទទួលស្គាល់ជាលក្ខណៈអន្តរជាតិជាពិសេសគឺទទួលស្គាល់ដោយអង្គការសហជីវិតនៅពេលដែលយើងបញ្ជូនសំណុំឯកសារភស្តុតាងទាំងអស់ទៅទីក្រុងឡាអេច្បាស់ជាគឺមានទីមើលក្នុងផែនទីរបស់យើងហ្នឹងហើយក្នុងការទទួលស្គាល់ជាលក្ខណៈអន្តរជាតិជាឧត្តមភាពខ្ពស់បំផុតអាហ្នឹងរឿងមួយរឿងទី2ខ្ញុំសូមអំពាវនាវឲ្យនិស្សិតបញ្ញវន្តចាប់ពីពេលនេះទៅចាប់ផ្ដើមកសាងនៅឯកសារដែលជាភស្តុតាងជាកត្តាភូមិសាស្ត្រក្តីកត្តាវិទ្យាសាស្ត្រក្តីកត្តាវិទ្យាសាស្ត្រក្តីកត្តាវប្បធម៌ក្តីជាពិសេសគឺកត្តានយោបាយនិងកត្តាច្បាប់ដែលយើងបានជជែកគ្នានឹងប្រសិនបើយើងចងក្រងមួយមួយមានឯកសារគ្រប់ជ្រុងជ្រោយខ្ញុំចាប់ផ្ដើមទៅសេពីកត្តាភូមិសាស្ត្រហើយខ្ញុំចង់ឲ្យនិស្សិតផ្សេងផ្សេងទៀតខ្ញុំអាចជួយណែនាំដើម្បីទៅសេកត្តា6ទៀតនៅពេលដែលយើងកសាងបានទាំងអស់នឹងហើយក្នុងកលៈទេសៈណាមួយដែលរដ្ឋាភិបាលក្មេងៗជំនាន់ក្រោយដែលគាត់មានការឯកភាពគ្នានោះគាត់អាចយកផោះតាងទាំងអស់នឹងយកទៅដាក់នៅយន្តការជាទ្វេភាគីជជែកជាមួយវៀតណាមជាត្រីភាគីដូចខ្ញុំបានលើកឡើងជាពហុភាគីក្នុងយន្តការអេស៊ានជាលក្ខណៈអន្តរជាតិក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសឬមួយក៏ដាក់ទៅដល់ទីក្រុងឡាអេហើយតែបានខ្ញុំថាអញ្ចឹងប្រសិនបើយើងមិនតវ៉ាឲ្យដល់ទីបំផុតទេគឺខ្មែរយើងគ្មានថ្ងៃដែលមានឯកភាពគ្នាទេដោយសារអីគណៈបកនីមួយនីមួយយកទៅធ្វើនយោបាយកាលណាគ្មានការឯកភាពគ្នាគឺបើសិនជាយើងដាក់ទៅដល់ទីបំផុតបានដល់ទីក្រុងឡាអេកាត់ក្តីដូចរឿងប្រាសាទព្រះវិហារអញ្ចឹងបកស្រាយឡើងវិញអញ្ចឹងជាធម្មតាថៃក៏វានៅជុំវិញដីប្រាសាទព្រះវិហារនឹងដែររស់នៅដូចគ្នារៀបចំព្រំដែនខ្សែព្រំដែនដូចគ្នាមានផ្លូវក្រហមផ្លូវសផ្លូវខ្មៅជាប់ទៅនឹងក៏ប៉ុន្តែនៅពេលដែលតុលាការទីក្រុងឡាអេកាត់ក្តីគឺយើងមានសិទ្ធិនឹងយកដែនដីនឹងមកវិញអាហ្នឹងគឺជាគំរូ model មួយដ៏ល្អដែលយើងត្រូវចាប់អារម្មណ៍ពី model ហ្នឹងអាហ្នឹងចំណុចទី1ប្រសិនបើយើងការពាររដ្ឋធម្មនុញ្ញនៅក្នុងមាត្រាទី2នឹងអត់បានទេថ្ងៃណាមួយគេធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញបលូចែងថាផែនទីប្រទេសកម្ពុជាផ្អែកទៅលើសន្ធិសញ្ញាបំពេញបន្ថែមអានឹងចប់ហើយអានឹងខ្ញុំសុំការពារកន្លែងនឹងមួយហើយយើងឈប់បន្តចោតប្រកាន់គ្នាទៅវិញទៅមកក៏ប៉ុន្តែមិនមែនឈប់ទៀមទីត្រូវកសាងឯកសារភស្តុតាងហើយដាក់ទៅឲ្យដល់ទីបំផុតនោះប្រសិនបើយើងឈ្នះគឺយើងបានមកវិញក៏ប៉ុន្តែបើសិនជាយើងចាញ់គឺយើងស្មើហើយយើងបានមួយទៀតគឺកសាងនៅធនធានសង្គមគឺការឯកភាពគ្នាតែម្ដងមានអត់មានភាគីណាមួយយកអានឹងជា
លេសក្នុងការធ្វើនយោបាយទេបាទខ្ញុំសូមសង្ខេបអរគុណខ្ញុំសូមជួបលោកម៉ៅហៀងលោកម៉ៅហៀងជើញមកពីប៉ៃលិនបាទសូមជម្រាបសួរលោកម៉ៅហៀងបាទបាទជម្រាបសួរបាទសូមជួយលោកខ្ញុំសូមជម្រាបសួរលោកវាគ្មានទាំង3ផងហើយវិសុខអសីចរិយផងអរគុណមានពីសំណួរសំណួរទី1ខ្ញុំថារឿងកោះកោះហ្នឹងបើសិនជាមានរដ្ឋាភិបាលថ្មីតើរដ្ឋាភិបាលថ្មីហ្នឹងដែលមានតំណបរទេសដូចជាយូរអញ្ចឹងតើអាចទៀងទាកោះកោះបានមកវិញហើយបើទៀងទាបានមកវិញតើដល់ស្អាយតាមវិធីណាហើយទី2កោះកោះពីដីខ្មែរតើមានប្រមាណគីឡូម៉ែត្របាទពីកោះកោះទៅដីយួនតំយួនហ្នឹងតើប្រមាណគីឡូម៉ែត្របានសូមអរគុណសូមជម្រាបអរគុណលោកម៉ៅហៀងកាពិតនៅក្នុងច្បាប់កោះត្រល់យើងបើគិតពីកោះសេះហ្នឹងគឺមានចម្ងាយមិនដល់5គីឡូម៉ែត្រទេហើយបើប្រៀបបើគិតពីហាទៀងបាននេះថា45គីឡូម៉ែត្រហ្នឹងគឺយើងបានជម្រាបជូនខាងដើមដល់លោកអ្នកស្ដាប់ប៉ុន្តែខ្ញុំជូននាទីនេះដល់លោករងឈុនបើសិនជារដ្ឋាភិបាលថ្មីមានហើយមិនមែនថារដ្ឋាភិបាលបច្ចុប្បន្នមិនគិតគូប៉ុន្តែបើសិនជារដ្ឋាភិបាលមួយដែលកើតឡើងដោយលោកមានប្រសាសន៍មិនមិញមិនរណបបរទេសតែអាចទៀមទាបានវិញទៀតហើយទៀមទាបានដោយរបៀបណាបាទតាមការពិតទៅយើងមើលផ្លូវច្បាប់ហើយយើងមិនថាការទៀមទាយើងមិនទៅធ្វើសង្គ្រាមអីទេយើងទៀមទាទៅតាមរបៀបនីតិវិធីច្បាប់ហើយយើងមានមូលដ្ឋានរឹងមាំបាទមូលដ្ឋានរឹងមាំយើងមានស័ក្តិសិទ្ធិរស់ហើយក៏ផ្អែកទៅលើគេថាចំងាយដែលយើងពឹងផ្អែកទៅលើច្បាប់អន្តរជាតិក៏គេមានបានកំណត់ថាបើកោះណានៅជិតគេថាស្នេនៃប្រទេសណាណាអាហ្នឹងមានន័យថាជាកោះរបស់ខ្មែរយើងប៉ុន្តែសំខាន់ទៅលើគេថាឆន្ទៈអ្នកដឹកនាំហើយដល់តែយើងមើលមេដឹកនាំបច្ចុប្បន្នយើងឃើញថារឿងបញ្ហាពរណភាពទឹកដីក៏ដូចជាកោះហ្នឹងឲ្យតែនិយាយរឿងហ្នឹងគឺនិយាយមិនចេញតែម្ដងអាហ្នឹងដែលជាបញ្ហានៅកម្ពុជាយើងមិនមែនដូចជប៉ុនចិនឬយួនជាមួយចិនឬហ្វីលីពីនជាមួយចិនអីនោះទេគេសំបីតែដីបន្តិចបន្តួច1មីលីម៉ែត្រក៏គេហ៊ានពលីដើម្បីគេថាបរណភាពទឹកដីរបស់គេដែរប៉ុន្តែដោយឡែកអភ័ព្វតែមានដឹកនាំខ្មែរយើងណាដែលទោះបីតែគេទន្ទ្រានរំលោភបំពានមកលើនៅអធិបតេយ្យភាពបរណភាពទឹកដីរបស់ខ្លួនយ៉ាងណាក៏ដោយក៏មិនហ៊ានធ្វើការឆ្លើយតបបង្ហាញអំពីជំហររឹងប៉ឹងក្នុងការការពារបរណភាពទឹកដីរបស់ខ្លួនដែរអានឹងដែលជាបញ្ហានៅកម្ពុជាយើងបាទបាទសំណួររបស់លោកម៉ៅហៀងក៏ស្តៀងទៅនឹងលោកហ៊ុនវិសាលផងដែរដែលលោកសួរទៅនឹងសំណួរនេះប៉ុន្តែខ្ញុំមានច្បាប់មួយដែលនៅក្នុងដៃនឹងគឺនិយាយពីរឿងច្បាប់អន្តរជាតិបានន័យថាបើសិនជាកោះសមុទ្រដែលនៅចម្ងាយ20ម៉ាលពីប្រទេសណាមួយគេត្រូវចាត់ទុកថានោះគឺជាសម្បត្តិរបស់ប្រទេសនោះហើយចម្ងាយ20ម៉ាលបើគិតជាគុណជាគីឡូនឹងបានន័យថាប្រហែលជាមិនដល់40គីឡូទេ30គីឡូជាងអញ្ចឹងបើគិតពី
កោះត្រល់មកខេត្តកំពតមកឆ្នេរសមុទ្រគឺប្រមាណជា3ប្រមាណជា5គីឡូបាទ15គីឡូប៉ុណ្ណោះអញ្ចឹងក្នុងចំណុចនេះខ្ញុំចង់ងាកមកលោកសៀនពេញសែបន្តិចសិនមុនទទួលសំណួរពីលោកអ្នកស្ដាប់លោកសៀនពេជ្រសែដូចលោកក្នុងច្បាប់នឹងបាននិយាយថាបើគិតពីរឿងវិសាលភាពច្បាប់អន្តរជាតិបានន័យថាកោះត្រល់នឹងគឺមានចម្ងាយគៀកនឹងប្រទេសកម្ពុជាគៀកនឹងដែនសមុទ្ររបស់យើងណាប៉ុន្តែមកដល់ពេលបច្ចុប្បន្នទៅជាស្ថិតក្រោមការគ្រប់គ្រងរបស់វៀតណាមបើសិនជាយើងយកច្បាប់អន្តរជាតិមកពិនិត្យមកពិភាក្សាវិញថាតើកម្ពុជាមិនចាំបាច់ចាប់បង្ខំវៀតណាមឲ្យចេញឬក៏យ៉ាងម៉េចបើតាមការយល់ឃើញរបស់លោកបាទបាទបើសិនណាជាយើងនឹងដាក់ពាក្យទៅតាមសន្ធិសញ្ញាដែលយើងមានហើយដែលការព្រមព្រៀងជាមួយគ្នាតាំងពីដើមមកនោះគឺយើងត្រូវតែគិតពីរឿងកាជួយពកុបសាគឺការខាងជូលូវីនឹងពីនិយាយថាតោះដល់ដែលនៅចិត្តនឹងគឺសើជាតោះមួយដែលចេញពីដែនដីរបស់ប្រទេសនឹងពាក្យបរាងថាលើកោះនឹងគឺថាសើលើប្រឡងជាមង natural ដូចគង់ទីណងស៊ូឡាមែចាប់តាំងពីថាកោះនឹងវាមកពីទឹកដីដែលនៅចិត្តនឹងអានឹងយើងប្រាប់ថាអានឹងយើងគិតយ៉ាងម៉េចបើយើងអស់គ្នានឹងទទួលស្គាល់សិទ្ធិសញ្ញាអន្តរជាតិដែលគេហៅថាច្បាប់ច្បាប់ដូចសមុទ្រនៅក្នុងឆ្នាំ1982នឹងយើងត្រូវធ្វើទាំងអស់គ្នាបើស្នាជាយើងមិនយកអ្វីដែលយើងទទួលស្គាល់ទាំងអស់គ្នាហើយមកទៅជួយគ្នាមិនកើតហើយម្នាក់ម្នាក់ដូចសពឆៃនឹងគឺថាខាងយើងនៅខាងចិននឹងវានិយាយខុសគ្នាម្នាក់នឹងគឺចង់បានថាឲ្យតោះនឹងនិយាយនឹងនិយាយតែម្នាក់ពីរនាក់តតខ្លួនគ្នាបានហើយហើយម្នាក់ទៀតគឺថាតតែអាក្រុមនឹងហើយនឹងចិនម្នាក់និយាយទៅឲ្យត្រូវគ្នាតាមសទ្ធិសញ្ញាដែលខ្លួនទទួលស្គាល់សទ្ធិសញ្ញានឹងគឺសទ្ធិសញ្ញាអន្តរជាតិបើស្នាជាយើងមិនគោះតាមនឹងទេយើងមិនទៅនិយាយគ្នាត្រូវហើយបើសិនណាជាម្នាក់ម្នាក់គិតទៅយកដោយត្រូវតែម្នាក់ឯងនឹងអត់តើទេយើងត្រូវយកសតិសញ្ញាហើយក៏មានសតិសញ្ញាហើយតែកងវងសុងអន្តរជាតិជាលីដ្រូដឡាមែរគឺថាជាអនុសារៈច្បាប់សមុទ្រហើយខ្ញុំយល់ថាបើសិនណាជាលោកហ៊ុនសែននឹងគាត់និយាយឲ្យចប់ឲ្យដឹងផងថាដូចតោះត្រល់នឹងមិនដែលប្រកបណាឲ្យទៅយឺនទេអានឹងខ្ញុំមានឯកសារអញ្ចឹងហើយទី2គឺថាកោះនឹងវាប្រាំងមិនដែលឲ្យទេគុំនិយាយអីឲ្យខុសពីដែលឯកសារនឹងហើយដែលខ្ញុំបានធ្វើផែនទីចំនួន68ចាប់ពី68ហើយយើងបោះពុំនៅ72រឿងក៏រឿងដីនឹងពីព្រោះថាវាគឺសមុទ្រនឹងពីព្រោះថាសមុទ្រនឹងវាមិនមែនគ្រាន់តែដីទេគឺសមុទ្រនឹងរាប់ម៉ឺនគីឡូម៉ែត្រការ៉េពីថាយើងបាត់ជាមួយនឹងយួនជាមួយនឹងសៀមហើយវាបាត់ជាមួយនឹងតទៅទៀតពីរឿងជាអាកាសហើយពេញកាតក៏នៅនឹងវាមានច្រើនដូច្នោះយើងត្រូវតែមិនមែនគ្រាន់តែបានថាទៅ
កោះនឹងប៉ុណ្្នឹងទេវាខាតគ្រប់កន្លែងទាំងអស់ហើយបើប្រទេសយើងនឹងមិនខំធ្វើអ្វីនឹងដូចខ្ញុំបានជំរាបមិញហ្នឹងគឺថាបងប្អូនយើងនឹងចេះតែសួរហេតុអីពីមុនមិនធ្វើឥឡូវហ្នឹងគួរតែយើងត្រូវធ្វើដែរហើយធ្វើហ្នឹងគណៈកម្មការយើងហ្នឹងគឺថាមានសង្ឃឹមថាបើសិនណាជាមានរដ្ឋាភិបាលថ្មីហ្នឹងគេមិនទុកចិត្តគេមិនទុកឲ្យមានរឿងនឹងនៅបន្តទៅទៀតទេហើយដោយខ្ញុំបានធ្វើផែនទីហ្នឹងគឺថាយើងមានឯកសារគ្រប់គ្រាន់ហើយអ្នកដែលចាស់ចាស់ដែលចំនួនដែលជីដូនជីតាខាយតាបងបងខ្ញុំអីចឹងចុះបាទចាប់តាំងពីអ្នករដ្ឋការជាមួយគ្នាហ្នឹងគឺ68ហ្នឹងយើងធ្វើ2ឆ្នាំរឿងដែលតាធ្វើផែនទីហ្នឹងសូមជំរាបថា2ឆ្នាំមិនមែនគ្រាន់តែយើងមកធ្វើមកផែនទីចឹងទេគឺការពារហើយជជែកគ្នាថាយើងត្រូវធ្វើយ៉ាងម៉េចអរគុណបាទហើយខ្ញុំក៏បានទទួលនឹងខាងយួនផងខាងឈាមផងពីរឿងដែលចែកគ្នាហ្នឹងខ្ញុំក៏បានប្រាប់ដែរថាបាទសុំបាទសុំកាត់ប្រសាសន៍លោកទៀនពីខ្សែប៉នេះសិនត្រឹមហ្នឹងខ្ញុំសុំជួបលោកណាស្ដាប់ពីខេត្តបន្ទាយមានជ័យគឺលោកឡរ៉ាបន្តិចសិនបាទសុំជម្រាបសួរលោកឡរ៉ាបាទសុំជម្រាបសួរបាទបាទតើលោកមានអ្វីចង់ជួបរួមសុំជើងខ្ញុំសុំជម្រាបសួរវាមិននឹងបាយបាទបាទសាជាមកបានស្ដាប់លឺសូនដែលសុំទៅផ្សាយកាន់យេថាសម្ដេចបារាំងគាត់បានប្រកល់កោះត្រល់ហ្នឹងឲ្យទៅយួនលោកហ៊ុនសែនក៏គិតថាគាត់អត់បានឲ្យសម្ដេចអូក៏អត់បានឲ្យគឺសួរថាហេតុអីបានយួនទៅនៅនឹងថឹងកោះត្រល់ដីខ្មែរបើអត់មានណាអត់សោះអានេះខ្ញុំស្ដាប់សាកញ្ញាមិញហើយមួយទៀតខ្ញុំចង់ដឹងថាតើកោះត្រល់ហ្នឹងតែយួនវាបានមកកាន់កាប់នៅលើកោះត្រល់យើងហ្នឹងពីឆ្នាំណាព្រោះខ្ញុំអត់ដឹងវិវត្តសាស្ត្រហ្នឹងវិញខ្ញុំអត់មានវិសុទ្ធស្ដាប់ផងតែខ្ញុំអត់ទៅដឹងតែខ្ញុំសួរវាស្រួលតែប៉ុណ្ណឹងហើយខ្ញុំចង់ឲ្យលោកបណ្ឌិតទាំង3នឹងបកស្រាយព្រោះតើហេតុអីក៏អ្នកណាមិនអុយហេតុអីក៏យួនវាហ៊ានទៅនៅលើដីយើងខ្ញុំចង់ដឹងស្មឹងបាទតែមូលហេតុអីបានវាហ៊ាននៅបើបារាំងក៏បានកាត់ឲ្យវាហើយសម្ដេចអូគាត់បានអោយលោកហ៊ុនសែនថាអត់បានអោយសហេតុអីគឺវាមានដំណៅបាទអរគុណលោកឡារ៉ាសូមជម្រាបលាលោកត្រឹមប៉ុណ្ណេះសូមជួយលោកកែមលៃឆ្លើយសំណួរលោកឡារ៉ាបាទបាទសូមអរគុណលោកឡារ៉ាខ្ញុំនៅតែមានសង្ឃឹមថានឹងយកកោះត្រល់នឹងបានមកវិញអ្វីដែលវៀតណាមឬក៏យួនហ៊ានទៅនៅដោយសារតែយើងមើលបរិបទសោកខ្មែរយើងមានសង្គ្រាមរហូតខ្មែរយើងជាប់ដៃធ្វើសង្គ្រាមរវាងខ្មែរនិងខ្មែរសូម្បីតែទប់ខ្មែរនិងខ្មែរគ្នាឯងមិនបានផងនៅពេលហ្នឹងគឺมันមាននរណារឿងរៀបចំដើម្បីទប់ទល់ការពៀកោះឬក៏ការពៀដែនដីទេអាហ្នឹងរឿងមួយរឿងទី2វៀតណាមដែលទៅនៅកោះត្រល់ហ្នឹងវាមិនមែនខ្លាចទេសូម្បីតែទឹកដីខ្មែរយើងមួយចំនួនក្នុងពេលបច្ចុប្បន្ននេះក៏វៀតណាមហ៊ាននៅដែរខ្ញុំទើបតែមកពីរដ្ឋនគរមណ្ឌលគិរីខ្ញុំនៅហួសចិត្តដោយសារតែខ្ញុំស្មានតែវៀតណាមនៅតែកន្លែងលក់កាហ្វេទីផ្សារនៅតែតាមភោជនីយដ្ឋានអីផ្សេងក៏ប៉ុន្តែនៅពេលដែលខ្ញុំចូលទៅរដ្ឋនគរីចូលទៅកន្លែងដីសម្បទានសេដ្ឋកិច្ចចូលទៅកន្លែងដីសហគមន៍ជនជាតិដើមភាគតិចភាគច្រើនគឺវៀតណាមនៅពេញព្រៃនៅក្នុងហ្នឹងអញ្ចឹងសូម្បីរឿងកោះត្រល់រឿងអីដែលវៀតណាមមិនហ៊ានទៅសំខាន់អ្នកនយោបាយខ្មែរនៅជំនាន់នេះពុំទាន់រកឯកភាពគ្នាបាន
សំខាន់អ្នកមនុស្សជំនាន់នេះពុំទាន់មានសេចក្តីក្លាហានគ្រប់គ្រាន់សម្រាប់ទៅតតាំងឬក៏ប្តឹងផ្ដាល់ដើម្បីយកកោះត្រល់មកវិញបានខ្ញុំសង្ឃឹមថាយុវជនជំនាន់នេះនឹងកសាងឯកសារទាំងអស់ដែលជាភស្តុតាងនៅពេលដែលយុវជនជំនាន់នេះឡើងកាន់អំណាចយុវជនជំនាន់នេះនឹងធ្វើការទាមទារទោះបានមិនបានក៏ដោយតាមយន្តការណាក៏ដោយឲ្យតែដល់យន្តការទីក្រុងឡាអេខ្ញុំសង្ឃឹមថាកោះត្រល់អាចនឹងទទួលបានដល់ជោគជ័យយើងបញ្ជាក់អំពីលក្ខណៈវិទ្យាសាស្ត្រប្រសិនបើយើងសិក្សាស្រាវជ្រាវមនុស្សឲ្យបានច្រើនថាគាត់ទៅរស់នៅលើកោះត្រល់នឹងនៅពេលណាគាត់បោះបង់ចោលកោះត្រល់នៅពេលណាតើតើជំនាន់លន់នល់មាននៅទីនោះទេជំនាន់ពលពតមាននៅទីនេះទេកន្លែងហ្នឹងគឺយើងអាចឆ្លើយបានលុះត្រាតែយើងធ្វើការសិក្សាស្រាវជ្រាវប្រមូលមនុស្សដែលធ្លាប់ទៅលើកោះហ្នឹងដើម្បីយកសិក្សាស្រាវជ្រាវឲ្យយកភស្តុតាងទាំងអស់ហ្នឹងយកទៅដាក់ជូននៅក្នុងតុលាការឬក៏យន្តការជាតិយន្តការអន្តរជាតិទីមួយហ្នឹងបាទបាទលោកខេមរៃដូចក្នុងសំណេររបស់លោកព្រីវីយបានលើកឡើងថាកោះត្រល់គឺក្នុងខ្សែបន្ទាត់និងខាងត្បូងគឺថាប្រគល់មកឲ្យកម្ពុជាវិញអញ្ចឹងបានន័យថាកោះត្រល់នឹងចាប់តាំងពីឆ្នាំ1939មកគឺត្រូវប្រគល់មកឲ្យកម្ពុជាជាអ្នកគ្រប់គ្រងវិញហើយគឺมันបានកាត់ចូលក្នុងទឹកដីកូសាំងស៊ីននេះត្រឹមប៉ុណ្ណឹងដែលមានតក្កហេតុក៏បែបនឹងក្នុងសំណេររបស់លោកព្រីវីប៉ុន្តែបើយើងមិនទៀមទានៅស្គៀមអញ្ចឹងវាអាចคลายទៅជាកម្មសិទ្ធិរបស់វៀតណាមទេបើគិតច្បាប់ភូមិបាលមានការគ្រប់គ្រងដែលមានការតើរឿងអីបែបហ្នឹងខ្ញុំគិតថានៅតែមានសុពលភាពអញ្ចឹងយើងមិនទាន់ហ៊ានសន្និដ្ឋានបានថាយើងយកបានឬក៏មិនបានទេប៉ុន្តែបើសិនជាយើងទៅដល់តុលាការទីក្រុងឡាអេយើងមានសង្ឃឹមច្រើនមិនមែនដូចច្បាប់ភូមិបាលយើងអ្នកទៅកាន់កាប់5ឆ្នាំជាភាគីភពខៈឲ្យទទួលបាននេះជាធម្មតាមានច្បាប់សមុទ្រមែនទេមានច្បាប់អន្តរជាតិមានសិទ្ធិសញ្ញាត្រឹមត្រូវមិនមែនចេះតែទៅកាន់កាប់អញ្ចឹងបើសិនជាប្រទេសដែលមានអំណាចមានកងទ័ពច្រើនចេះទៅកាន់កាប់របស់គេហើយផុតអញ្ញាញុកាលនឹងចេះតែយកទៅខ្ញុំគិតថាមិនត្រឹមត្រូវទេសំខាន់ថាតើរដ្ឋាភិបាលក្មេងយុវជនជំនាន់នេះគាត់ហ៊ានប្រមូលផ្ោះតាងដាក់ទៅទីក្រុងឡាអេដែរឬក៏អត់បើសិនជាហ៊ានគឺយើងមានលទ្ធភាពជឿនបាទអរគុណខ្ញុំសូមភ្ជាប់លោកខិនប៉ុនជេមកពីប៉ៃលិនបាទដែលលោកគឺជាអតីតយោធាខ្មែរក្រហមធ្លាប់រស់នៅលើកោះសេះនឹងក្បែរនោះដែរបាទសូមជម្រាបសួរលោកខិនប៉ុនបាទបាទសូមជម្រាបសួរបាទលោកមានអ្វីចង់ជួបរួមសូមជើញខ្ញុំតាមស្ដាប់ការមានមតិរបស់វាគ្មិនយើងទាំងបីក៏បានទទួលនេះឲ្យដោយស្អែកឬខ្ញុំជាប់នៅនឹងខ្ញុំចង់ជួបព័ត៌មានមួយចំនួនដែលយើងឃើញថាជាបាទសូមលោកជួយសង្ខេបផងបើមានអ្វីជួបរួមបាទនៅកោះត្រល់នឹងមើលនិយាយទៅយើងមើលក្នុងខ្សែព្រឹកនិយាយនឹងខ្ញុំមើលក្នុងផែនទីដែលយើងជាប់នៅកងទ័ពជើងទឹកគឺអាកោះត្រល់នឹងវានៅខាងក្នុងដែនសមុទ្រយើងតែម្ដងបន្ទាត់ព្រំដែននឹងវានៅជាប់ពីខាងត្បូងប៉ុន្តែយើងមើលទៅប្រហែលជាប្រទេសយួនធំជាងវាកាន់កាប់មកនឹងមួយទីកោះបច្ចកសេះដែលជាកោះហៅថាកោះពូឡូវាំងសងនឹងអានឹងទីចំនួន3ឆ្នាំដែលខ្មែរក្រហមគ្រប់គ្រងនឹងគឺយើងកាន់កាប់អានឹងប៉ុន្តែយួនយោបាយយោវិញយោបាយកោះយើងនឹងយោនៅឆ្នាំ1975នឹងប្រហែលជាខែ8ខែ9បាទអញ្ចឹងខ្ញុំសូមជម្រាបបងប្អូនរួមជាតិអញ្ចឹងហើយ
តកតងនឹងព្រំដែនហ្នឹងអាកន្លែងកោះជាធម្មតាជាលោះកោះដូចជាកោះសេះហើយនឹងកោះត្រល់វាត្រូវខ្សែបន្ទាត់ព្រំដែនវានៅពាក់កណ្ដាលកាលណាដែនទឹកប្រទេសទាំងពីរហ្នឹងគេយកពាក់កណ្ដាលទឹកប៉ុន្តែអាកោះត្រល់នេះមិនមែនអញ្ចឹងទេនៅក្នុងផែនទីប្រហែលជាលោកគុនតែនឹងដឹងពីគាត់បានមើលផែនទីហ្នឹងអត់ទេប៉ុន្តែយើងមើលបន្ទាត់ព្រំដែនហ្នឹងវានៅក្នុងទឹកដីខ្មែរហើយដែលចែកជុំវិញហ្នឹងគឺអាដីយួនខាងកាប់ហ្នឹងមានគិតតែត្រឹមឆ្នេរខ្សាច់នៅនឹងជាប់បាទលោកលោកខឹមប៉ុនលោកជួយសង្ខេបតិចតើតាយើងអស់ពេលហើយបាទបាទបាទអរគុណតែអញ្ចឹងខ្ញុំសួរថាបើសិនជាយើងអាចដាក់ពាក្យប្តឹងនឹងទៅអង្គការសហជីវជាតិឬក៏តុលាការណាមួយនោះតើយើងអាចដណ្ដើមបានមកវិញឲ្យអត់យើងអាចទាមទារបានវិញឲ្យអត់ហើយសូមឲ្យអ្នកដឹកនាំខ្មែរគ្រប់ជំនាន់ហ្នឹងឬពិសេសគេពីឡូវហ្នឹងទៅយើងគួររួមរងគ្នាដើម្បីទាមទារយកទៅបែយើងនៅវិញដែរបាទសូមអរគុណសូមអរគុណបាទអរគុណខ្ញុំសូមប្រគល់នីតិនេះជូនដល់លោកសៀនពេជ្រតែលោកមានពេលវេលា2នាទីបាទសូមជេងថាតើយើងអាចយកវិញបានដោយរបៀបណាបាទរឿងដែលយកបានមិនបាននោះគឺថាអាស្រ័យលើអ្នកទាំងពីរនឹងប្រសិនដល់យើងចង់ដោះស្រាយរឿងនឹងតាមនៃច្បាប់ដែលយើងបានទទួលស្គាល់រឿងរៀងខ្លួនហ្នឹងវាស្រួលនិយាយទេទទួលតែខាងក្រៅថា modus vivendi គឺថាយើងដោះស្រាយយ៉ាងម៉េចគឺថាអ្នកឯងយកអានេះទៅខ្ញុំយកអីគឺថាអ្នកឯងមកកាន់កាប់កោះខ្ញុំទៅទីទៅទីយ៉ាងម៉េចកើតទៅឲ្យអ្នកឯងនៅអញ្ចឹងមិនកើតបាទអ្នកឯងឲ្យហ្នឹងខ្ញុំឲ្យអីខ្ញុំមកអាហ្នឹងពាក្យប្រាំងក្រៅ modus vivendi ហ្នឹងគេធ្វើអញ្ចឹងបាទយើងគ្រប់គ្រាហ្នឹងគឺបើសិនណាគេយើងមិនគេហៅថាមិនព្រមព្រៀងគ្រាមានតុលាការមួយគេហៅតុលាការអំបួរដោយសពអាលម៉ាញហ្នឹងនៅសពអាលម៉ាញហ្នឹងគឺថាច្រៃហ្នឹងគឺគេសម្រាប់ដោះស្រាយពីការគុំផែនទីនៅក្នុងសមុទ្របើគេអាចជួយយើងបានទាំងអស់គ្នាបាទអរគុណលោកសៀនពីសែនបាទដោយសារយើងអស់ពេលខ្ញុំសូមប្រគល់នីតិជូនដល់លោករងឈុនលោកមានពេល1នាទីដើម្បីឆ្លើយសំណួរទៅលោកស្រីសំដារ៉ាតាម Facebook ថាហេតុអីបានជារដ្ឋាភិបាលមិនទៀនទាកោះនឹងក្នុងពេលបច្ចុប្បន្នយើងនឹងឲ្យរដ្ឋាភិបាលដែលដឹកនាំដោយគណៈបព្វជិជននឹងដែលជាប់ពាក់ព័ន្ធជាមួយអញ្ញាធរវៀតណាមដោយក្រោមគេថាក្រោមការជួយជ្រោមជ្រែងពីខាងរដ្ឋាភិបាលយួនអ្នឹងដែលហ៊ុនសែនមិនហ៊ាននិយាយអំពីបញ្ហាហើយគឺបើយើងមើលទៅផែនទីមើលបន្ទាត់ខ្សែព្រះវិយាយើងឃើញថា 95% ដែលកោះត្រល់នៅក្នុងទឹកដីកម្ពុជាយើងអាហ្នឹងដែលយើងមើលហើយបើយើងទៀមទាយើងមានមូលដ្ឋានរឹងក្នុងការទៀមទាដូចខ្ញុំទៅនៅក្នុងព្រៃសជាង96ថ្ងៃដែលខ្ញុំបានជួបមេតបតែខ្មែរក្រហមលោកឈុករិនគាត់បានថាសម័យប៉ុលពតគាត់បានឈរជើងនៅលើកោះត្រល់ហើយគាត់ថាបើលោកគ្រូចង់ឲ្យខ្ញុំធ្វើសាក់សីខ្ញុំអាចធ្វើសាក់សីបានជុំវិញបញ្ហាកោះត្រល់ហ្នឹងអញ្ចឹងយើងមានមូលដ្ឋានរឹងតែសំខាន់ថាតើអ្នកដឹកនាំហ្នឹងហ៊ានមិនហ៊ានហ៊ានលើកបញ្ហាហ្នឹងដាក់ទៅតុលាការក្រុងឡាអេឬមួយអន្តរជាតិទៅជួយធ្វើអន្តរាគមន៍បាទសូមជម្រាបលាត្រឹមប៉ុណ្ណេះដោយសារពេលវេលាយើងអស់ខ្ញុំបាទសូមថ្លែងអំណរគុណដល់វាគ្មិនទាំង3នៅក្នុងបន្ទប់ផ្សាយសន្តោសលោកទីនពីសែនិងវាគ្មិនទាំង2ក្នុងបន្ទប់ផ្សាយផងដែរសូមអរគុណនិងសូមជម្រាបលា